បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើ Channel Mr. Nana ទាំងអស់គ្នាផងដែរបាទគណៈផងដែរខ្ញុំបាទលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលក្រោមចំណងជើងថាថ្ងៃសុក្រអ្នកដែលកើតឆ្នាំជូតឆ្លូវខាលថោះរួមម្សាញ់មុំមីមុំមេវករកាចកុលកុំអោយខកខានអានហើយស្រាចេញទទួលបានដូចបំណងបាទកុំអោយខកខានថ្ងៃនេះសុក្រនឹងកើតឆ្នាំជូតឆ្នាំឆ្លូវខាលថោះរួមម្សាញ់មុំមីមុំមេវករកាចកុលអានហើយស្រាចេញទទួលបានដូចបំណងដោយតែទេវតាទ្របបង្កលមកមែនកំពូលឆ្នាំសំណាងទាំង4នៅសល់តែ3ថ្ងៃទៀតតែប៉ុណ្ណោះនឹងคล้ายទៅជាអ្នកមានលៀបមានលុយហូរចូលមកធ្លាក់ដោយទឹកភ្លៀងធ្លាក់ពីលើមេឃបាទតតាមតំរាមបនហុងស៊ុយចិនខ្សែដែលបានមានមនុស្សស្ទើរតែមួយផែនដីដែលអះអាងឆុតបំផុតទូទាយមុននេះបន្តិចថានៅសល់តែ3ថ្ងៃទៀតតែប៉ុណ្ណោះទេវតាទ្របទាំង8ទិសនាំលៀបធំលុយធំមកប្រទានទៅដល់ការរស់នៅលើកំណោទ្របសម្បត្តិដល់មានសេរីសូមលោកអ្នកសាបួងសួងឥឡូវនេះដើម្បីបាទដើម្បីបានអ្វីដោយសេចក្តីប្រាថ្នាបាទឃើញថាអ្នកដែលកើតឆ្នាំទាំង12នេះបាទនៅថ្ងៃនេះគឺមានសុគ្រាសសូមអស់លោកអ្នកក្រុមគ្នាជួយសៀហើយបួងសួងចេញនៅលោកអ្នកនឹងបានសម្រេចដោយសេចក្តីប្រាថ្នាបាទសូមអរគុណសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា